នឹងត្រូវរងនៅជាមួយគ្នាមនុស្សដែលមានសេចក្តីសុខមិនមែនថាគេចេះតែបាននូវអារម្មណ៍ល្អៗនេះឯងទៅនេះមកពីណានោះឯងសិក្សាត្រូវតាមសេចក្តីពេញចិត្តចំពោះអារម្មណ៍ចេះអោយអភ័យនឹងចេះគិតរកចំណុចល្អៗដើម្បីសេចក្តីស្ងប់ស្ងប់ មនុស្សដែលមានទុកទើបប្រាថ្នាសេចក្តីសុខប៉ុន្តែដោយការចោទចម្តាមពីរបស់ដែលនាំឲ្យទុកយូរយូរទៅវាទៅជាព្រមឲ្យខ្លួនឯងមានទុកព្រមខ្ញុំចង់បានរបស់ដែលខ្លួនឯងស្រឡាញ់ចោទចម្តាមនោះទៅវិញបានជាផ្លេចថាកំណត់សេចក្តីសុខទៅហើយ និយាយទេយើងចង់តាមតែផ្ញើបានយើងចង់ធ្វើអំណរអរគុណបានមួយថ្ងៃហ្នឹងណាទៅមុខវិញគេស្លាប់បំរុងតិចទៅមកទៅមួយស្អុយស្អុយចឹងបាយហើយទៅទៅព្រឹកឡើងព្រឹកឡើងយើងទៅអាមកឲ្យបានទួជាពីថ្ងៃបាយកន្លងណាថ្ងៃថ្ងៃស្អែកសូមជូនដំណឹង តែគេសូមបងប្អូនក្នុងថ្ងៃស្អែកហ្នឹងសូមឲ្យមកបានបានសូមតិចដូចជារាល់ថ្ងៃហ្នឹងណាហើយសូមយល់ដល់ឲ្យបងប្អូនថ្ងៃស្អែកនឹងឡើងមកមួយថ្ងៃរហូតដល់យប់ទឹកនៅតតាពីបងប្អូនរហូតដល់ពេលយប់នៅថ្ងៃប្រហែលម៉ោង1ទៅ9តាមខែឬសីមាឡើងកាន់រោងអបសតគ្រាហើយដល់សម្រេចការងាររបស់បងយើងគឺបានទេ យកថ្ងៃស្អែកទៅនៅដល់ម៉ោងប្រហែលជាម៉ោង9យប់បានរៀបចំដង្ហែឬសីមាឡើងហើយព្រោះយើងដោយព្រមអត្តហើយអញ្ចឹងសូមដាក់ទៅ ឲ្យបានសុខស្ងប់ពេញពីស្ងប់គឺទ្រង់ចេះសម្រាប់មើលសេចក្តីល្អរបស់គេខាងផង អើតែជើងប្រកួតសូមប្រោះឡើងទីទៅក្រៅហើយដាក់ដាក់កបាលយ៉ាក់ស្វាហើយតែដើម្បីសេចក្តីសម្ភារៈ ហើយអែមលងហ៎ សម្ភារៈហើយនឹងកបាលយ៉ាក់ស្វារបស់មកវិញហើយសូមដាក់ខាងក្រៅហើយសូមទៅដាក់ទីដាក់ខាងក្រៅទីទៅរបស់ទីទីសូមចេញខាងវត្តតាមួយវត្តតាយើងសូមចេញខាងវត្តតាមក ហើយសូមអញ្ជើញបងប្អូនទាំងអស់មកពីសំដៅចូលការបូកសក្ខូអាចចូលបានចូលការបូកសក្ខូ